សូមស្វាគមន៍មកកាន់ឆានែលខ្ញុំបាទផ្នែកខ្មែរសារជាថ្មីម្ដងទៀតដោយថ្ងៃនេះខ្ញុំសូមបង្ហាញចំណាប់អារម្មណ៍លោកអ្នកទាំងអស់គ្នាមកស្គាល់ពីសមត្ថភាពរត់ពីដៃគ្រប់គ្រងការប្រយុទ្ធក្នុងទីក្រុងដ៏ទំនើបរបស់រុស្ស៊ីគឺប្រភេទ BMPT termantor1 ហើយលោកអ្នកទាំងអស់គ្នាក៏អាចចូលមកខមមិនបញ្ចេញមតិយោបល់ក្នុងពាក្យសម្ដីសមរម្យថ្លៃថ្នូរ សម្រាប់រួតពីដែកគ្រប់តរដល់ការប្រយុទ្ធប្រភេទ ចំណែកឯទូខ្លួនរបស់វាវិញគឺយករត់ក្រោះទេ60មកធ្វើជាទូខ្លួននិងបំពាក់ទៅដោយកង់ច្រវាក់ដែលមានម៉ាស៊ីនកម្លាំង1000សេះដែលអាចរត់បានល្បឿន 65 គីឡូម៉ែត្រទៅ 6 គីឡូម៉ែត្រនិងអាចបាញ់កំទេចរត់ក្រោះរត់ពីដែកនិងឧទ្ធម្ភាគចៈដែលហោះទៀបៗផងដែរនិងបំពាក់ទៅដោយកំភ្លើងបាញ់ក្របបែកពីដើមគឺប្រភេទ គឺជាចម្ងាយបាញ់ចំគោលដៅបានល្អនិងអាចបាញ់បាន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 
ែកនេះគឺអាចបត់បានគ្រប់ស្ថានភាពនិងអាកាសធាតុព្រមទាំងប្រព័ន្ធផ្សេងៗទៀតដូចជាប្រព័ន្ធ GPS និង GLONASS ដែលជាប្រព័ន្ធស្វែងរកតាមដានដោយផ្កាយរណបជាដើមរូតវាដែក BMPT Terminator 1នេះគឺបំពាក់ទៅដោយប្រព័ន្ធការពារ NBC ដែលជាប្រព័ន្ធការពារសារធាតុនុយក្លេអ៊ែរនិងសារធាតុគីមីជីវសាស្ត្រផ្សេងៗដែលអាចការពារអាយុជីវិតយានិកពេលរងការវាយប្រហារពីសត្រូវដោយយថាហេតុណាមួយនិងដងខ្លួនរបស់វាគឺស្របទៅដោយដែកថែបយ៉ាងក្រាស់សម្រាប់ការពារគ្រាប់គ្រប់ប្រភេទនិងមានប្រព័ន្ធពន្លត់អគ្គិភ័យដែលស្វ័យប្រវត្តិផងដែរសម្រាប់រថយន្តដែកប្រយុទ្ធធុន BMPT Terminator 1នេះត្រូវបានរុស្ស៊ីយកទៅធ្វើតេស្តសាកល្បងក្នុងសង្គ្រាមជាក់ស្ដែងនៅប្រទេសសេរីនិងអ៊ីរ៉ាក់ដែលវាបានបង្ហាញពីអានុភាពដ៏ល្អឥតខ្ចោះក្នុងការប្រយុទ្ធសង្គ្រាមនៅទីក្រុងដោយសារតែវាបំពាក់ទៅដោយបច្ចេកវិទ្យាទំនើបទំនើបសម្រាប់គ្រប់គ្រងស្ថានភាពសង្គ្រាមហើយថ្មីថ្មីនេះរុស្ស៊ីបានធ្វើទំនើបកម្ម BMPT Terminator 1នេះឲ្យคล้ายជា BMPT 72សម្រាប់រថយន្តពាដែកប្រយុទ្ធធុន BMPT 72នេះលោកអ្នកអាចចូលទៅមើលនៅក្នុង Channel Cambodia Weapon បានជាចុងក្រោយបើសិនជាលោកអ្នកចង់ដឹងលម្អិតអំពីរថយន្តពាដែកធុននេះសូមចូលទៅកាន់ link ខាងក្រោមវីដេអូដែលខ្ញុំបានដាក់ទុកជូន។